ជាអ្នកព័ត៌មានគាត់ដាក់ចំយ៉ាងមកព្រោះគាត់ថាខ្ញុំដាក់គាត់វិញយើងទូទៅអ្នកព័ត៌មានយើងត្រូវផ្សព្វផ្សាយព័ត៌មានឲ្យបានកើតឡើងរាល់ព្រឹត្តិការណ៍ទាំងអស់យើងមានសិទ្ធិការផ្សាយគ្រាន់តែខ្ញុំទៅផ្សាយរឿងទឹកដីនៅខេត្តកណ្ដាលនៅទឹកដីកោះធំនេះកាលពីថ្ងៃទី14នេះបងអូនយល់ទេខ្ញុំផ្សាយនេះគឺផ្សាយព័ត៌មានពាក់ព័ន្ធនឹងប្រជាពលរដ្ឋជាមួយនឹងលោកអាជ្ញាភូមិបាឡាទេដំណត់ដីធ្លីមិនមែនតែផ្សាយប្រឆាំងជាមួយនឹងរដ្ឋាភិបាលណាទេហើយខ្ញុំយកព្រឹត្តិការណ៍លេខបោកជាមួយមេតការបោកជាមួយព្រឹត្តិការណ៍ហើយបាយបាយលិបពណ៌របស់ខ្ញុំអត់ទេណាហើយខ្ញុំលិបពណ៌ជាមួយជីវរដ្ឋណាខ្ញុំយកមេតការបោកជាមួយនឹងព្រឹត្តិការណ៍លិបពណ៌ទៅលើជីវរដ្ឋលិបពណ៌ទៅលើអ្នកសារព័ត៌មានយើងចែកឲ្យដាច់ថាព័ត៌មានដែលយើងផ្សព្វផ្សាយនេះគឺជាព័ត៌មានផ្សេងគ្នាប្រជាប្រមាណជាជាង500គ្រួសារគាត់ការទុកសុខចិត្តដោយសារតែលោកអាជ្ញាភូមិបាឡានេះក៏តាមការលើកឡើងរបស់គាត់ណាហើយកុំថាអ្នកកសិករមួយចំនួនតូចមួយចំនួនធំខ្ញុំមិនបាច់ទៅនេះទៅអ្នកកសិករតែ2អ្នក3អ្នកថាចំនួនប៉ុណ្ណឹងបើសិនខ្ញុំប្រមាណបោចំអ្នកកសិករឧទាហរណ៍អញ្ចឹងមានការចូលរួមរបស់អ្នកកសិកររាប់រយអ្នកអាហ្នឹងវាប្រកាសប្រឆាំងនេះទេខ្ញុំទៅតែឯងនេះដោយសារអីដោយសារតែការមានការសំណុំពរពីប្រជាពលរដ្ឋហើយខ្ញុំមិនទៅផ្សាយទេខ្ញុំសួរសុខបាត់ជូនទស្សនិកជនទាំងអស់មកដល់ពេលនេះខ្ញុំសូមបីតា100លុយខ្មែរហែក7ណានិយាយចឹងចុះមិនទាន់បានថាវិការចាក់សាំងចាក់ប្រេងណាមួយដើម្បីចូលយកប្រមានព្រោះខ្ញុំចង់បានប្រជាពលរដ្ឋទុករបស់ប្រជាពលរដ្ឋទុករបស់ប្រជាពលរដ្ឋប្រមានដំណឹងប្រជាពលរដ្ឋខ្ញុំក៏មិនបន្ទោសអស់លោកមួយចំនួនដែរកុំឲ្យវាជារលកាពេតដែលបានថាប្រកាសបញ្ទួចលក់ដល់មកទេកុំធ្វើព័ត៌មានបានផលប្រយោជន៍បន្តិចបន្តួចសុខចិត្តលក់ដល់មកទេខ្លួនឯងកុំឲ្យវាជាប្រកករិគុណអ្នកខ្លះថាចាំឲ្យលឺផ្សាយដល់គេមកឲ្យលឺអត់ផ្សាយទៅអត់ទេកុំឲ្យវាជាប្រកថាសុំលុយគេគេមកឲ្យផ្សាយថាគេអក្រក់ដល់ពេលគេឲ្យលុយថាគេល្អទៅក៏អត់ជឿលើឡើងអញ្ចឹងយើងកាន់ឲ្យច្បាស់ថាយើងគឺជាអ្នកព័ត៌មានរកព្រឹត្តិការណ៍ឬក៏មេតការដែលបានកាត់យើងកាត់ឡើងយើងត្រូវទៅសັບផ្សាយព័ត៌មាននោះព្រោះយើងគឺជាអ្នកព័ត៌មានមិនមែនជាអ្នកនយោបាយឬក៏អ្នកណាមួយទេគឺយើងគឺអ្នកព័ត៌មានគឺនៅសក្កិតនៅកដាលរកមេតការឬក៏ព្រឹត្តិការដែលបានកាត់ឡើងយើងមានសិទ្ធិនៃការផ្សព្វផ្សាយព័ត៌មានដើម្បីជ្រាបជាព័ត៌មានឲ្យទស្សនិកជនជ្រាបជាព័ត៌មានអ្វីដែលយើងមិនអាចទទួលយកបានសូមកុំយកមេតការបោកជាមួយនឹងព្រឹត្តិការលួចហើយលៀបពោបៃផាទៅលើសារព័ត៌មាននេះឯងហើយខ្ញុំទៅផ្សាយនៅស្រុកកោះធំបជាប្រដ្ឋមិនមែនម្នាក់ពីរនាក់ហើយមិនមែនកូនក្មេងហើយមិនមែនមិនស្គតឡើយឥឡូវណាសិស្សបជាប្រដ្ឋណាហើយបជាប្រដ្ឋក៏រត់នៅក្នុងឃុំនោះអញ្ចឹងក៏ដឹងប្រវត្តិដីរបស់គាត់ប្រវត្តិដីរបស់គាត់ដឹកដីរបស់គាត់ក៏ដឹងច្បាស់ស្រុកក៏ដឹងគាត់ដឹងច្បាស់ជាងច្បាយខេត្តនេះដល់សារច្បាយខេត្តគាត់មិននៅភូមិជាមួយគាត់ហ្នឹងណាក្នុងនាមជាគណៈវិជាការអីពីខេត្តគាត់យកទៅមើលទៅលើឯកសារ
ក៏ប៉ុន្តែប្រជាពលរដ្ឋជាក់ស្ដែងគាត់ការអនុវត្តរស់នៅជាក់ស្ដែងការងារដែលគាត់រស់នៅឬផ្លូវកន្លែងណាកន្លែងណាដើមឈើកន្លែងណាដុះកន្លែងណាគាត់ដឹងគេថាចង់លុបបំបត្តិអំពើពុករលួយឬពីលើមកក្រោមប៉ុន្តែបើចង់ដឹងសុខទុក្ខពីប្រជាពលរដ្ឋចុះពីក្រោមទៅលើយើងត្រូវសួរសុភាពរដ្ឋក្រីក្រតាមព្រំដែនជីវរដ្ឋក្រីក្រទៅលើវិញថាគេសិក្សាអញ្ចឹងពរមីក៏ចង់ដែរយើងចង់ទៅយកព័ត៌មានសួរប្រជាពលរដ្ឋប្រវត្តិគាត់មិនបាត់បោកជាមួយនឹងឯកសារចូលឡើងចូលឡើងដឹងហើយលទ្ធផលចេញហើយហើយចឹងខ្ញុំថាតំណងគឺជាមួយនឹងលោកអញ្ញាភឿនផល្លាហើយលោកអញ្ញាភឿនផល្លាខ្ញុំមិនមែនទើបតែផ្សាយនៅស្រុកកោះធំខេត្តកណ្ដាលទេតាមពីរឿងអូញ៉ាហេងដោយរឹកបឹងណារមួយទៀតនៅខេត្តកណ្ដាលនេះខ្ញុំធ្លាប់ផ្សាយហើយចេញពីកោះធំហ្នឹងទៅបឹងតមុកដោយសារតែប្រជាពលរដ្ឋគាត់ខ្លាចជលិពពណ៌គាត់ពួកយើងអ្នកព័ត៌មានអើយបញ្ហាទេយើងទៅឲ្យតែគេស្នងពុកផ្សាយផ្សាយដល់ពេលហើយគាត់ខ្លាចចេញព្រឹត្តិការណ៍ទៅគាត់ខ្លាចគេលិពពណ៌គាត់អញ្ចឹងគាត់សំលឹកពេលរឿងដីនៅក្រឹតអនក្រឹតនៅបឹងតមុកនេះប៉ុន្តែនឹងបឹងគឺបឹងតែដីប្រជាពលរដ្ឋមានប្រវត្តិកាន់កាប់នេះមានឯកសារមានប្រវត្តិកាន់កាប់នេះចុះហេតុអ្វីបានប្រជាពលរដ្ឋធ្វើប្លង់មិនបានហើយប្រជាពលរដ្ឋទៅធ្វើលបងធ្វើអីបែរជាកូនចៅរបស់លោកយកលោកយកពិនបាឡាទៅវាយលបងបំផ្លាញបានទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋមិនត្រឹមតែប្រដងប្រជាពលរដ្ឋទៅទៀតទៅតឡាកាប់បាត់របស់រួមតទៀតខ្ញុំប្រាប់ថាខ្ញុំធ្វើព័ត៌មានក៏មលីពណ៌ខ្ញុំអីសុំតែប៉ុណ្្នឹងបានហើយហើយសូមកុំលីពណ៌ប្រជាពលរដ្ឋយើងមើលអង្គហេតុនៃព្រឹត្តិការណ៍នៃការផ្សព្វផ្សាយនេះតើវាស្របនឹងគេហៅថាវាដូចនឹងដែលប្រមុខរដ្ឋាភិបាលក៏ទូទៅស្កាត់ដែរទេខ្ញុំខ្ញុំប្រាប់ថាខ្ញុំសង្ស័យថាប្រទេសខ្ញុំបានសុខហើយប្រជាពលរដ្ឋបានសុខហើយអញ្ចឹងបងប្អូននៅក្រៅប្រទេសមិនបាច់ឈឺឆ្អែឬក៏មិនបាច់ខ្វាយខ្វល់ពីសុខទុក្ខឬក៏ប្រជាពលរដ្ឋដែលប្រជាពលរដ្ឋបានសុខហើយបានសុខហើយប្រវត្តិដែលខ្ញុំចូលឆ្លងដឹងគឺច្រើនពិបាកវេទនាមិនស្រួលដល់ឡើយទេហើយបានសុខប៉ុណ្ណឹងចង់បានសុខប៉ុណ្ណឹងចង់បានស្បណ្ណានទៀតក៏ទន្ទឹមនៃការបានសុខនោះក៏មានជនឆ្លាតកម្មមួយចំនួនជាពិសេសអ្នកមានដូចជាលោកអញ្ញាអ្នកអញ្ញាមួយចំនួនណាទៅធ្វើបាបប្រជាពលរដ្ឋហើយបើឲ្យមិនឲ្យខ្ញុំទៅផ្សាយមិនបោកប្រាប្រជាពលរដ្ឋបោកប្រជាពលរដ្ឋឥឡូវយើងនិយាយត្រង់ត្រង់ទៅលោកអញ្ញាស្អីគេពីកំផង់លេចណាជាសរនសួរប្រជាពលរដ្ឋរងទុកប្រមាណ100គ្រួសារទន្ទឹមនឹងប្រទេសបានសុខចឹងយើងបំផ្លាញយើងផ្សព្វផ្សាយនេះគឺដើម្បីកុំឲ្យប្រជាពលរដ្ឋមានការចាញ់បោកប្រជាពលរដ្ឋហើយយើងក៏យើងផ្សព្វផ្សាយអុកញ៉ាមួយចំនួនដែរក៏វាមិនអត់ទេអង្គលោកជាអញ្ញាក៏មានសិទ្ធិធ្វើបាបប្រជាពលរដ្ឋតែដីខ្លះយកខ្លះអាណាមលោកអីធ្វើបាបប្រជាពលរដ្ឋទាំងទៅខ្ញុំសុំផ្សាយព័ត៌មាននេះហើយព័ត៌មាននេះគឺជាព័ត៌មានដែលសំណុំពោពីប្រជាពលរដ្ឋមិនមែនព័ត៌មានប្រឆាំងជាមួយនឹងរដ្ឋធម្មបាលទេព្រោះខ្ញុំគ្រប់ត្រួតរដ្ឋធម្មបាលខ្ញុំដឹកនាំល្អប្រទេសប្រមាណ40 50ឆ្នាំហើយសុខសប្បាយរីកចម្រើនផ្ទះមានផ្ទះថ្មមានឡានជិះចង់បានប្រហែលទៀត
ីអ្នកខ្លះគាត់ថាគ្រូសាខ្ញុំនៅតែក្រអើអំពើខំរកស៊ីមិនក្រអើបើចាញ់បោកគេក្រមានមែនមានចាយចាញ់បោកមែនលោកញ៉ាស្អីជាសរនលេងចិនណាហ៊ីកំហុងអីហ្នឹងបោកបយរក្រហ្នឹងហើយខ្ញុំទៅផ្សព្វផ្សាយព័ត៌មានការសំណពោពជាប្រវត្តិហ្នឹងហើយសម្បត្តិជូនមកដល់ពេលនេះហើយខ្ញុំទៅផ្សព្វផ្សាយនេះគឺគ្មានការសំណពោអីណាមួយទេឬក៏សុំលុយសាំងលុយអត់ទេណាហើយមកដល់នេះសុំបីតែ100កញ្ញាពីមិនបានពីប្រជាពលរដ្ឋផងដោយសារឯងយើងចង់បានព័ត៌មានដើម្បីជួយប្រជាពលរដ្ឋហើយយើងទៅដល់វាប្រជាពលរដ្ឋឡើងក្រាក់ក្រាក់ដូចជាគ្រឿងហើយមើលប្រជាពលរដ្ឋមិនតែម្នាក់ឯង2នាក់មិនមែនតែ4នាក់ដែលក្នុងមេធាវីគាត់និយាយណាប្រជាពលរដ្ឋរាប់រយនាក់ហើយណាត់ខ្ញុំទៅម៉ោង7ខ្ញុំទៅឲ្យបានម៉ោង7តែខ្ញុំឆ្ងាយដែរខ្ញុំថាមិនទៅផងពលយល់ឃើញអញ្ចឹងខ្លាចកលិពណ៌អញ្ចឹងដល់ពេលប្រជាពលរដ្ឋបាញ់វីដេអូមកម៉ោង8គាត់បាញ់វីដេអូមកប្រជាពលរដ្ឋជុំគូកុនគ្នាដល់ពេលយើងអាណត្តិប្រជាពលរដ្ឋជុំច្រើនណាស់បើយើងមិនទៅគាត់ឆាចាំទៅយើងទេបើយើងមិនទៅដូចជាធ្វើបាបអារម្មណ៍គាត់ថាយើងអ្នកព័ត៌មានខំភូតផោគាត់ណាស់សោកចិត្តម៉ោង9ជាងបានយើងចេញទៅដល់ឃើញវីដេអូប្រជាពលរដ្ឋបាញ់មកសោកចិត្តជីឡើងឡានទៅឲ្យក្រុមការងារជូនទៅហើយជន់ទៅទាំងបថយបឋានទៀតលឿនទៅយកបញ្ញាបន្ទាន់យើងសួរគាត់ថាមានអីមានការអីអ៊ំមានការអីពូមានការអីមីងរឿងអីគេដល់ថ្នាក់ហ្នឹងសិនឡាយដាច់ណាស់មែនលូតលូតអញ្ចឹងខ្ញុំសូមសំណូមពរតែមួយទេកុំបើឈប់បានឈប់ទៅពាក់ព័ន្ធបាញ់ហេលីពណ៌ជាពិសេសយើងអ្នកព័ត៌មានបើខ្លឹមសារនេះអត់បត់សេចក្តីបំភ្លឺរបស់មេធាវីយើងផ្សាយទៅការខ្លឹមសាររបស់មេធាវីតែប៉ុន្តែខ្លឹមសារនោះគោមិនអាចយកព្រឹត្តិការណ៍ដែលស្អីថាថ្ងៃ18ហ្នឹងកុំយកដបជាមួយណាធ្វើឲ្យវៃតាមតែកិច្ចការរបស់ខ្លួនទៅយើងផ្សាយអ្វីដែលព្រឹករបស់ខ្លួនមានទៅកុំយកថាអូឥឡូវរៀនធ្វើអាកំពុងទៅស្កាត់យើងមិនគួរណាធ្វើចេះធ្វើចេះធ្វើឲ្យប៉ះពាល់កុំយកអញ្ចឹងណាកុំយកអញ្ចឹងដើម្បីដាក់បន្ទុកទៅអ្នករដីដែលមិនដឹងអីអានេះងាប់ដោយសារអញ្ចឹងអានេះមកខ្មែរថាងាប់ដោយសារតែការលីពណ៌ហ្នឹងឯងយើងអ្នកព័ត៌មានទៅខ្លាចអីយើងផ្សាយទៅខ្ញុំចង់និយាយចេះបើសិនជាមានព្រឹត្តិការណ៍កើតឡើងឧទាហរណ៍ណាមានការជួបជុំគ្នាណាមួយប្រឆាំងជាមួយរដ្ឋបាលសន្តិសុខណាយើងយកឲ្យយើងក្នុងនាមយើងអ្នកព័ត៌មានណាយើងអ្នកព័ត៌មានក៏មានសិទ្ធិការផ្សាយដែរហើយបើសិនជាការបង្ក្រាបណាមួយក៏យើងមានសិទ្ធិការផ្សាយដែរដោយសារក្រមជលយំមិនជាចូលទៅតាមក្រមយើងញឹមសិទ្ធិផ្សាយតាឥឡូវមានការកាឡាហើយណាតបាថ្ងៃឬក៏មានការបង្ក្រាបយើងក៏មានសិទ្ធិការបង្ក្រាបដែរអ្នកដោយសារគាត់ក្រមញុះញង់បើយើងនិយាយតាមនឹងទៅយើងមានសិទ្ធិផ្សាយតាយើងដាក់ព័ត៌មានគេឲ្យផ្សាយតាមិនមែនដាក់ណោតពុបយកបាត់ភ្លាមណាបើ